នេះបងប្អូនបន្លែនេះបុកគោនេះខ្ញុំសួរអ្នកលក់នៅផ្សារគាត់ថាយកមកពីចិនអញ្ចឹងខ្ញុំក៏ទិញមកសាកល្បងមើលតេស្តស្ពៃបូកគោហើយអានេះគឺប៉េងប៉ោះប៉េងប៉ោះខ្ញុំសួរគាត់ដែរគាត់យកមកពីណាគាត់ថាអានេះប៉េងប៉ោះ cherry របស់យកមកពីចិនដែរគឺតេស្តទៅគឺមានបញ្ហាហ្មងបងប្អូនឃើញទេអានេះគឺតេស្តទៅឃើញបញ្ហាដែរចាំខ្ញុំចាំតាមដានវីដេអូរបស់ខ្ញុំណា follow page ទៅតាមដានព័ត៌មានហើយអានេះសំខាន់តសក់តសក់នេះសក់ខ្មែរហ្នឹងហើយតេស្តទៅសារជាតិនីត្រាតខ្ពស់ដូចគ្នាឲ្យគិតមិនឡើយបើនៅផ្សារយើង3 4មុខខ្ញុំទិញមកវាសិតតែអញ្ចឹងទាំងអស់ហ្នឹងហើយត្រូវការម៉ាស៊ីននេះអាចតាក់ទងមកខ្ញុំបានការពារសុវត្ថិភាពក្រុមគ្រួសាររបស់បងប្អូនហើយកុំឆ្ងល់ថាហេតុអីបានកូនចេះឈឺចាស់ជាពិសេសចាស់ចាស់មួយគាត់អ្នកមានផ្ទៃពោះកុំឲ្យគាត់ឈឺឲ្យសោះតែឈឺមានបញ្ហាធ្ងន់ធ្ងរណាស់យើងពិបាកណាស់សំខាន់ទី1អាពេលឈឺទៅទៅធ្វើការអត់កើតរកលុយអត់បានហើយឈឺហើយត្រូវបង់លុយឲ្យពេទ្យទៀតចាំមុនញ៉ាំអីត្រូវថែទាំសុខភាពត្រូវមើលសុខភាពរបស់យើងនេះវាដាក់ហ្មងគ្រោះថ្នាក់ញ៉ាំអត់បានទេចឹងចង់មានតែចោលទេអញ្ចឹងណាOK បើត្រូវការកំងទិញអាចតំណែងមកខ្ញុំជួយកំងឲ្យណាបាទវាជាភាសាខ្មែរទៀតស្រួលណាស់អរគុណច្រើន។